ជំរាបសួរទ្រតែផ្ទៃជនជាទីគោរពនិងជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីហៅមានព័ត៌មានម៉ោងទី 2 បាទសូមស្វាគមន៍ប្រិមិត្តយើងវិលមកជួបគ្នាសម្រាប់គូទី 2 បាទទៅទៀតហើយយើងបន្ទាប់ពីគូទី 1 បានបញ្ចប់ឥឡូវនេះចូលខ្ញុំនៅវគ្គទី 2 ចា៎វគ្គទី 2 គូទី 2 បាទចឹងទេទូទាំងនិជននឹងបានដឹងនៅរឿងរ៉ាវជាច្រើនដែលខ្ញុំនឹងជម្រាបជូនទូទាំងនិជននៅពេលបន្តិចទៀតនេះពីព្រោះពេលខ្លះវាមានរឿងដែលត្រូវបន្តភាគរបស់វារឿងខ្លះទៀតរឿងថ្មីបាទរឿងខ្លះទៀតតាមសំណុំពរដែលទូទាំងនិជនបានទស្សនាចង់ឲ្យហងមាសផ្សាយបន្តទៀតផ្សាយឡើងវិញចា៎ដូចជាកម្មវិធី The Voice បាទហើយដូចតាក់ទងនៅរឿងនៅខេត្តសៀមរាបឆេះក្លឹប Hip Hop ខាងតកែក្លឹប Hip Hop សូមធ្វើការបំភ្លឺចា៎បាទតើបំភ្លឺយ៉ាងម៉េចនោះទូទាំងនិជននឹងជួបគ្នាបន្តិចទៀតហ្នឹងបាទប៉ុន្តែមុននឹងជម្រាបជូននៅព័ត៌មានទាំងអស់នេះសូមជម្រាបបន្តិចជាដំណឹងព្រោះយប់មិញក៏ផ្សាយបានផ្សាយដែរប៉ុន្តែក៏ខ្ញុំត្រូវជូនដំណឹងនៅក្នុងកម្មវិធីម៉ោងរបស់ខ្ញុំដែរថ្ងៃហ្នឹងយើងឃើញថាអាកាសធាតុដូចជាខ្យល់ត្រជាក់ណាបាទធ្លាក់ខ្យល់រៀងដូចខ្លាំងតិចប៉ុន្តែខាងក្រសួងធនធានទឹកនិងអូតូនិយមឯណាក៏បានជូនដំណឹងឲ្យដែរថារដូវរងារួមជាមួយនឹងភ្លៀងធ្លាក់ផងនឹងកើតឡើងក្នុងចន្លោះចាប់ពីថ្ងៃ24រហូតដល់ថ្ងៃ30បាទអញ្ចឹងប្រជាពលរដ្ឋខ្មែររបស់យើងទូទាំងប្រទេសត្រៀមអាវលងាបាទអាវលងាដាច់ទៀតអាវលងាទៅប៉ាន់ទៀតបាទហើយគិតយកអាវលងាមកកុងតឺន័រមកទម្លាក់នៅព្រែកឯងម្ដងដែរលក់នៅកន្លែងហ្នឹងបាទអញ្ចឹងឥឡូវនេះគ្រាន់តែជាការទស្សន៍ទាយទេទូទាំងអ្នកជនហើយខ្ញុំគ្រាន់តែចម្លងនៅការទស្សន៍ទាយពីខាងក្រសួងធនធានទឹកគេលោកថាទាយត្រូវឬមិនត្រូវអីអាហ្នឹងកុំថាខ្ញុំមេកតុយលេខទីគ្រូកតុយលេខធម្មតាការទស្សន៍ទាយវាមានខុសវាមានត្រូវបាទប៉ុន្តែយ៉ាងណាក៏ដោយវាអត់មានខាតបងអីទេគ្រាន់តែស្ដាប់ឲ្យដឹងវាអត់អស់សាំងឯណាចាប៉ុន្តែអ្វីដែលប្រជាពលរដ្ឋរបស់យើងត្រូវមានការប្រុងប្រយ័ត្ននោះគឺបញ្ហាអាកាសធាតុបាទបញ្ហាអាកាសធាតុពោះនៅប្រទេសគេក៏ធ្លាប់អញ្ចឹងដែរជួនកាលពេលខ្លះប្រទេសយើងអត់ដែលអត់ថាត្រជាក់វាខ្លាំងណាត្រជាក់ក្នុងកម្រិតដែល0អង្សាណាគេលុតធ្លាក់ដោយចៃដន្យទៅនេះរឹងក្នុងផ្ទះចាស់ស្លាប់អញ្ចឹងដូចនៅប្រទេសគេអញ្ចឹងដែរបាទអត់ដែលថាបញ្ជួបម្ដងត្រជាក់ខ្លាំងពេកចាស់នៅក្នុងផ្ទះដេកឡើងរឹងវិញហ្នឹងបាទប៉ុន្តែយើងវាមិនដល់ថ្នាក់ហ្នឹងទេឥឡូវនេះគ្រាន់តែយើងសង្កេតមើលហើយតាមដានទាំងអស់គ្នាក្រសួងធនធានទឹកបានចេញសេចក្តីប្រកាសហើយថ្ងៃទី4រហូតដល់ថ្ងៃ30អាកាសធាតុត្រជាក់ហើយមានភ្លៀងទៀតផងបាទនេះជាការជូនដំណឹងចឹងទេពលរដ្ឋរបស់យើងដឹងទាំងអស់គ្នាណាបាទកុំឲ្យដឹងតែខ្ញុំមិនលើដល់ព្រឹត្តិការណ៍កើតមកនឹងរឿងឆេះក្លឹប Hip Hop បាទក្លឹប Hip Hop ប្រហែលថ្ងៃនេះគឺមានព័ត៌មានខ្លះក៏រិះគន់ទៅខ្លះក៏សោកស្ដាយទៅបាទប៉ុន្តែដោយសារតែការទទួលព័ត៌មានខ្លះវាដូចជាចង្អៀតពេកបាទការផ្ដល់ព័ត៌មានដូចជាចង្អៀតពេកបាទវាតឹងតែងពេកដែលធ្វើឲ្យមហាជនថាហេតុអីបានជាត្បិតត្បៀតព័ត៌មាននេះហេតុអីបានជាព័ត៌មាននេះធ្វើឲ្យចង្អៀតបាទមិនមែនចង្អៀតមនុស្សទេបានន័យការឈ្មោះថាកិច្ចប្រជុំចង្អៀតគឺបានន័យថាកិច្ចប្រជុំគេសម្ងាត់ដែរចា៎បាទបើទៅដែរប៉ុន្តែទៅមនុស្សគេរើសមុខអ្នកឲ្យចូលមនុស្សសំខាន់ចាំបាច់បានគេឲ្យចូលបានគេឲ្យដឹងអានេះហៅថាកិច្ចប្រជុំចង្អៀតហើយនេះព័ត៌មានចង្អៀតដែរព័ត៌មានចង្អៀតបានន័យថាព័ត៌មានគេឲ្យដឹងតិចអត់ឲ្យដឹងច្រើនទេបាទប៉ុន្តែម្សិលមិញនេះថៅកែក្លឹប Hip Hop បានប្រាប់មកខ្ញុំគាត់ថាទី1លោកវិធីខ្ញុំចង់ជម្រាបជូនអំពីបញ្ហាកាឆេះនេះជាព្រឹត្តិការណ៍គួរឲ្យសោកស្ដាយមួយដែលក្លឹបរបស់គាត់ជាក្លឹបមួយដែលពេញនិយមដែលគេចូលចិត្តហើយគាត់រកចំណូលបានក៏ធូរដែរគាត់គ្មានចេតនាណាមួយចង់ឲ្យក្លឹបរបស់គាត់ឆេះអញ្ចឹងទេប៉ុន្តែជាចៃដន្យគឺភ្លើងនេះបានឆេះចេញពីពីដានតាមរយៈ
cặp tu xe xài phượng và ấy lâu cả lại tu xe xài phượng ban công ca nghe sư bằng kết ban tàu cắt phượng này cắt xài phượng này tu xe nó bị lớn làm bây giờ từ trụt với ta tu xe đôi được biết đằng nàyปัญหาที่ปีลูกเถากายแหบฮอบบ้านเถากาเบาะสายเตี้ยถามันแมนครับระบบกอดเมียนเจาะแต่มวยตีครับระบบกอดเมียนเจาะบุญเจาะปีมุกมวยปีกลอยใบจมเฮียงมวยมันในแต่เจาะบกอดบุญปัญหาปีลูกเนี่ยได้สำรกเจงตีมวยโดยซับแต่มนุษย์ร้านให้สำรกเจงตามเจาะในมวยไปจึงเอียดที่ปีปัญหาใส่บกหมกกรอบโดยทั่วไอ้มนุษย์กันแต่ชูครั้งกันแต่เพยตีใบเนี่ยโจกำซังครั้งสว่างจูกจอมแต่หายนี่เชียปัญหาประชมแต่งใบนี่ได้ลูกตะกายแฮปฮอปจังเบาะใส่ลูกเบาะใส่ประตอบหมดติดท้าเตะตรงหนึ่งท้าซอลหมดโตเชียงมาเพยเครื่องหรือเขาท้าไอ้ช่างใส่ท้ามนุษย์สลับในโครงนึงเชิญแทนติดลูกบานปรับตาออเตเมียนสลับแต่ปรำเนี่ยทีรับแต่ปรำเนี่ยทีให้โมโตเชียงมาเพย์เครื่องนู้คือเชียงโมโตดอกบกลึกได้ก็แต่ฝึกการนั่นทีนู้ให้ก็ช่วยส่งครูได้ก็ตุกโมโตนึงก็หนึ่งสันโดยให้ช่วยส่งครูว่าจังไอ้แล้วนี่จอบสอบครูเอาให้คือเนี่ยสลับเมียนแต่ปรำเนี่ยให้ดอกบัวปีเนี่ยนั่นคือดอกบัวสลับว่าhai một tô để sao luôn trên là sao khi nè để phát triển nợ bò cam sơn bò nè slap luôn cứ miên một tô mà cứ được con mùi và đi tam lục thực cái hẹp hop còn bàn bọ sai chừng chân còn trong bọ sai thá sầm khăn luôn mình men club được bọ con miền thuê mùi tế cứ miền buồn hai trong phải chạm một tham tiết thá một tô chiêng mà phay kêu nó cứ chia một tô được bọ bọ lực tì màบัดนี้เอาไว้ได้คางตะกายแฮปฮอปฝึกการบ่มพลื้อหมกของมีเอาไปเชี่ยกาปัดฮะเรื่องต่างอ๋อนี่มันละเลียมตีให้ขยมสู้ท่าcho hết ấy ban chỉ miền ca lẹ liếm oi miền ca chừng yết chừng ó không ca dọc quan miền lục tờ ca hẹp hop quạt trái thaปัญหาที่มวยจีบปฐมกวาดในเมียนตรอบสมัติคลาเมียนดำไล่คลายใกล้วิมันตอนเชอ๋อในขนมครับระหว่างกวาดบางการนำมนุษย์โจตจานเป๊ะปีบ้านของการกรุบกรองปัญหามวยปัญหาที่ปีเตะตองนั่งเนี่ยกระใสได้โจตยกปอดเมียนเนี่ยกระใสได้ตัวโจตยกปอดเมียนก็เมียนเนี่ยกระใสเช้าวันไหนบ้ามันไตเชียงหมดเลยเนี่ยเชียงตีก็ท่าอู้กระใสได้เช้าไหมบ้ากระใสได้เช้าไหมบางสิ่งอย่างกระแสสำคัญเนี่ยพอมีสำคัญเติมแต่ใบบุญแบบนี้เวียนมันไอเตะเลยรอบร้อยชาวอย่างนี้แต่ขยมเติมแต่อ้อยเมียนการึบันตังติสันแต่ใบขยมถือกิจการขังขนมยกตอบสมัติchỉ mỗiนึงอันยาท้อช่วยโปรโมชั่นพวกปันไตเป็นลูกก็มีกำลังจมร้อโจต่อได้ให้เวียนมีเรื่องเนื้อปีกลอยมวยเตี้ยทาเจ้ตาเนี่ยซาปอเมียนเยิงเมียนได้หรือตีเนี่ยเพื่อแต่เกเมียนตุกยังหายเนี่ยเมียนเนี่ยปอแต่เมียนคลางนั่งเต้าเย่แบบเพย์ถ้าลูกไอ้เต้าตัวตู้เขาเต้าเนี่ยไอ้เต้าจอบกุ๊กปนได้ดำใบกับอ้อยขยมทรายไปเรื่องลูกไอ้ก็เอาลุยขยมปนได้เมาตาเมียนได้หรือตีบ้านบะเส้นเจียเมียนเป็นประกอบแมนอันยาท้อก็ไอ้จัดกาจมพูปกูนุบานได้เนี่ยซาปูปอร์เมียนเหมือนแมนแต่โยปอร์เมียนจังเลยนะวิอัตเท่าแต่โยปอร์เมียนเรื่องลุยวิอัตเท่าแต่โยปอร์เมียนเรื่องบัดปอร์เมียนไปเชี่ยปรอดกับพุ่งแต่ตุสนาบองโอนกับพุ่งแต่กุ้ยเหนือมุกนี่จังดังเรื่องปัดอะนี่ยี่ไม่เรื่องนึงตอนไหนให้ซอบกีปโมใจเมื่อบ้านประมาณใต้หนึ่งขนมคลับนึงอ๋อเมียนเนี่ยสลับให้หรือเน่าจังดังปะนั่งrồi hai chấm nai ca khôi chátสรุปจิตตึกประประมาณนี่จีตัวเล็กนี่จีปอดเมียนได้ลมมัดสำหรับอ้อยไปมัดได้กับพุ่งแต่ตัวสนานี่ตัวบานปอเมียนเป็ดพ้องบรรทัยเบอร์เส้นเมียนบกกุลเนี่ยซาปอเมียนเติร์ทื่นจังเมียนไอ้ยาโถไอ้ขอดครูนสะสูกว่าเต้าว่าสะสูกว่าเต้า
អ្នកជាអ្នកព័ត៌មានពិតប្រកបឬក៏អ្នកព័ត៌មានខ្លាំងខ្លាយតែបើសិនគេអ្នកព័ត៌មានអាជីពគេមិនមែនទៅសួរអញ្ចឹងទេបាទគេទៅសុំព័ត៌មានមិនមែនទៅសុំលុយទេហើយក៏មិនមែនទៅគៀបសង្កត់ទៅលើអ្នកម្ចាស់ក្លឹបដែរបាទអានេះមានលេចលឺព័ត៌មានពីខាងបុគ្គលិករបស់គាត់ខ្លះគាត់លើកឡើងអញ្ចឹងប៉ុន្តែខ្ញុំក៏អត់ថារឿងហ្នឹងពិតឬយ៉ាងណាដែរប៉ុន្តែបើសិនជាពិតគឺមិនមែនអ្នកសារព័ត៌មានអាជីពទេបាទនេះចង់ជម្រាបចឹងទូទាំងជនបាទអ្នកសារព័ត៌មានដូចគ្នាអត់គ្រប់គ្រងទេអត់កាន់ជើងទេបើថាធ្វើកុសយើងនិយាយតែព័ត៌មានពិតទៅប្រជាពលរដ្ឋពឹងផ្អែកទៅលើអ្នកសារព័ត៌មានផ្សាយព័ត៌មានពិតចង់ដឹងកង្វល់របស់ប្រជាពលរដ្ឋចុះបើយើងធ្វើអញ្ចឹងតើគាត់ទទួលព័ត៌មានពិតនៅឯណាបាទនេះចង់បន្ថែមប៉ុណ្ណឹងតិចទូទាំងជនដោយសារតែបានទៅជម្រាបទៅហើយលោកតកែហេបហបគាត់បកស្រាយទៅហើយយើងទៅតែយកភាសារបស់គាត់និយាយយ៉ាងម៉េចឥឡូវមិញទូទាំងជនបានជ្រាបហើយគឺត្រូវកែហេបហបគាត់បកស្រាយអញ្ចឹងតិចលូតាអូលោកធីបែបតកែហ្នឹងមកប្រាប់ឲ្យបកស្រាយហ្នឹងបានទទួលប្រមាណទៀតបាទខ្ញុំទទួលបានគឺទទួលបានព័ត៌មានដែលគាត់ប្រាប់ខ្ញុំបាទនេះព័ត៌មានច្រើនដែលខ្ញុំទទួលបានគឺគាត់ប្រាប់ខ្ញុំចង់បានអញ្ចឹងប្រាប់ឲ្យត្រង់មកឆេះមូលហេតុអីអ្នកស្លាប់ពិតប្រកបប្រមាណហេតុអីបានជាបណ្ដាលមកឲ្យឆេះតើម៉ូតូ20គ្រឿងដែលគេនិយាយនោះម៉ូតូរបស់ណាចាអញ្ចឹងបាទនេះទូទាំងជនខ្ញុំសូមជម្រាបជូនប៉ុណ្ណឹងតកតងនឹងព័ត៌មានបន្ថែមនៅខាងខេត្តសៀមរាបបាទចាហើយឥឡូវមិនបាទណាមិនតាន់អីតើមានតាន់អីដែលយើងចូលមុនម៉ោងដែរបាទទៅបាទបន្តរឿងទៀតទៅអត់មានតាន់មើលម៉ោងទេបាទខ្ញុំបាន12រឿងគាត់ដាក់បានចាបាទតោះស្អីឡាជួយអីគេមុនគេអីគេចារឿងមានប្តីនឹងកូនស្រីហើយលួចទៅស្រឡាញ់ស្រីគ្នាឯងចាករណីរឿងស្រីស្រឡាញ់គ្នាចាតែមានប្តីហើយកូនហើយប៉ុន្តែគាត់ទៅស្រឡាញ់ស្រីគ្នាឯងទៀតណាចាគឺមានការភ្ញាក់ផ្អើលមួយបន្ទាប់ពីក្មេងស្រីអាយុ12ឆ្នាំម្នាក់បានស្រែកយំតាមផ្លូវមិនចង់ត្រឡប់ទៅផ្ទះវិញធ្វើឲ្យសមត្ថកិច្ចស្មានតែជាករណីប្តីប្រពន្ធឆ្លោះប្រកែកគ្នាដណ្ដើមយកកូនតាមពិតកូនស្រីយំមិនហ៊ានទៅផ្ទះខ្លាចស្រីស្នេហ៍របស់ម្ដាយតាមវាយទៅដល់ផ្ទះកើតឡើងនៅវេលាម៉ោង 7:30 នាទីយប់ថ្ងៃទី19វិច្ឆិកាមុខស្ថានីយ៍ព្រះអន្តរតូតាមមហាវិថីសហព័ន្ធភូមិតងួនសង្កាត់កាកាបចាប្រភពព័ត៌មានពីសមត្ថកិច្ចបានឲ្យដឹងថាស្ត្រីម្នាក់មានប្តីនិងកូនស្រីអាយុ12ឆ្នាំហើយចាបានតាក់ទងស្នេហាស្រឡាញ់ស្រីដូចគ្នាដោយស្ត្រីដែលមានប្តីស្លៀកពាក់ដូចជាមនុស្សប្រុសហើយបានជិះម៉ូតូម៉ាក MSX ពណ៌សដឹកកូនស្រីអាយុ12ឆ្នាំចេញពីផ្ទះនៅសង្កាត់ទឹកថ្លាខណ្ឌសែនសុខទៅជួបនឹងស្រីស្នេហ៍ហូបស៊ុបនៅតាមផ្លូវលេខ 2004 គណៈដែលទៅជួបមុខគ្នាហើយស្រីស្នេហ៍កើតមានចិត្តប្រច័ណ្ឌដោយសារតែពួកគេស្រឡាញ់គ្នាហើយមិនបានរួមរស់នៅជាមួយគ្នាទើបបង្កឲ្យមានការឆ្លោះប្រកែកគ្នាហើយស្រីស្នេហ៍បានវាយស្ត្រីដែលតែងខ្លួនជាប្រុសត្រូវបានកូនស្រីចូលទៅជួយឃាត់ទើបផ្ដាច់ចេញពីគ្នាបន្ទាប់ពីវាយតាប់គ្នារួចហើយស្ត្រីជាម្ដាយបានជិះម៉ូតូដឹកកូនស្រីត្រឡប់ទៅផ្ទះវិញពេលដែលម្ដាយដឹកកូនស្រីត្រឡប់ទៅផ្ទះវិញនោះធ្វើឲ្យកូនស្រីគិតតែពីយំមិនចង់ត្រឡប់ទៅផ្ទះវិញទេខ្លាចស្រីស្នេហ៍របស់ម្ដាយទៅតាមវាយខ្លួននឹងម្ដាយទៅដល់ផ្ទះទៀតក៏បានប្រាប់ឲ្យម្ដាយឈប់ម៉ូតូនៅមុខស្ថានីយ៍ព្រៃអន្តរតូតាល់មុខផ្សារ Century ចាបានឈប់នៅឈរស្រែកយំទើបធ្វើឲ្យមានការភ្ញាក់ផ្អើលថាជាករណីប្តីប្រពន្ធឆ្លោះគ្នាហើយដណ្ដើមយកកូនលុះពេលដែលហ្វាក់ហ្វួរដឹងរឿងហើយហ្នឹងគឺមិនមែនជាករណីបែបនោះទេគឺជាករណីដែលម្ដាយឆ្លោះជាមួយនឹងស្រីស្នេហ៍តែប៉ុណ្ណោះម្ដាយនេះស្រឡាញ់ស្រីមានប្តីរួចហើយប៉ុន្តែស្រាប់តែមកស្រឡាញ់ស្រីដូចគ្នាបាទហើយឥឡូវនេះកូនស្រីនេះអត់ហ៊ានត្រឡប់ទៅផ្ទះវិញទេដោយសារតែខ្លាចស្រីរបស់ស្រីម្ដាយនេះហ្នឹងហើយស្រីម្ដាយចាទៅតែនៃជនរឿងចម្លែកមួយទៀតហើយនេះបាទមិនទៅម្ដាយអើយមិនក៏ទៅជាអញ្ចឹងនេះបាទនេះជារឿងចម្លែកមួយប្រហែលជាកន្លងមកនេះស្រីខាងស្រីម្ដាយនោះធ្លាប់ធ្វើបាបកូននេះហើយបានជាគ្នាយំមិនចង់ត្រឡប់ទៅផ្ទះវិញបាទចុះប្តីទៅណាឥឡូវប្តីពិតប្រកបនេះប្តីដែលប្រុសមានពេញលក្ខណៈជាប្រុសនេះទៅណាអត់អីបានបដ ாய் ឲ្យកូនទៅអញ្ចឹងហើយប្រពន្ធបើលេងទៅអញ្ចឹងបានស្អាតផងណាមកគ្នាណាខំស្រែកយំឲ្យនិយាយប្រាប់ប៉យតាមម៉ាក់ខ្ញុំអត់ចង់ទៅផ្ទះវិញទេតែទៅនឹងគឺស្រីរបស់ម៉ែឯងនឹងវាយខ្ញុំទៀតហើយធ្វើបាបខ្ញុំទៀតហើយប្រហែលជាធ្លាប់ធ្វើបាបគ្នាញឹកញាប់ហើយចាបានជាគ្នារៀងអញ្ចឹងក្មេងអូយងាប់ហើយ
នេះឥឡូវមិនអាយខំបោដើម្បីឲ្យទៅវិញថាអត់ទេអត់ទៅទេសុកចិត្តឈប់នៅកន្លែងក្រាសាំងនាងស្រែកឲ្យមហាជនបានដឹងចាបាទពីព្រោះខ្លាចធ្វើបាបគ្នាអីងាប់បាត់អើយទៅចឹងណែខ្ញុំទៅជួបលើកទី1ណាដឹងដល់ឥឡូវយើងដឹងថាមិនមែនលើកទី1ដែលសម្រាប់ស្រីស្រឡាញ់គ្នាហើយនឹងប្រុសស្រឡាញ់គ្នាមិនលើកទី1ប៉ុន្តែខ្ញុំចង់និយាយថាកូនស្រីសម្រាប់កូនស្រីដែលត្រូវបានស្រីខាងម្ដាយនោះធ្វើបាបចឹងមិនថាមិនតែនិយាយថាប្រុសខូចទេណាស្រីក៏ខូចដែរណាចាខូចវាទាំងអស់គ្នាហ្នឹងមិនមែនណាដោយបុគ្គលជាណាទេប៉ុន្តែគាត់ថាវាមិនមែនមានជាទូទៅអត់ចង់ទៅណាត់គ្នាណាមួយស្រីបើសិនជាបាក់ពេកចាំប្រាប់ពូទៅមើលដល់ផ្ទះមើលធ្វើបាបចឹងមែនអត់បាទខ្ញុំឃើញគាត់ជិះម៉ូតូហ្វតាម៉ាក់គាត់មិនខំណាស់ណាមើលទៅដូចមើលមួយផ្លែតដូចប្រុសមែនហ្នឹងណាគាត់ធ្វើប្រុសអើយងាប់ហើយទៅចឹងទៅណាបាទចឹងបានគេនិយាយថារឿងមនុស្សខូចមានច្រើនស្ថានចាហើយអក្សរភាសាខ្មែរអក្សរខ្មែរសរសេរខូចដូចតែគ្នាប៉ុន្តែគ្រាន់តែថែមជួញអ្នកខាងមុខទៅវាខុសគ្នាចាបាទឧទាហរណ៍ម៉ូតូខូចម៉ូតូចាស់វាខូចចាឡានចាស់វាខូចណាផ្ទះចាស់ទ្រុឌទ្រោមវាខូចមនុស្សចាស់ខូចបាទនេះថាមនុស្សចាស់ខូចយើងនិយាយពេលខ្លះស្ដាប់ទៅស្លាប់ប៉ុន្តែមួយទៀតខូចចាប៉ុន្តែបើរបស់ចាស់វាខូចចឹងហើយចោះមនុស្សដែលចាស់ទៅរឿងអីមិនខូចចាខូចមានអីដែលអាក្រក់ចាចានោះព្រោះអត់មានអាក្រក់មើលណាមានអីទៅខូចមានអីទៅអាក្រក់ឡានចាស់ចេះខូចបានម៉ូតូចាស់ចេះខូចបានចោះរឿងអីមនុស្សចាស់ខូចអត់បានចាចាត្រូវទេមនុស្សចាស់ស្លាប់អត់បានចឹងខូចវាមានចឹងឡានខូចម៉ូតូខូចមនុស្សខូចចាមនុស្សខូចវាអាចថាគាត់ខូចអាហ្នឹងវាទៅជាស្លាប់ទៅបែកទៅអាចយល់ថាអូគាត់ខូចហើយចាណាអាហ្នឹងវាន័យចឹងទៅអាហ្នឹងងាប់វិញចាមនុស្សខូចហើយស្រីខូចចាស្រីខូចមនុស្សស្រីហ្នឹងស្រីខូចហ្នឹងបានតែចែកជាពីរស្រីហ្នឹងវាល្បិចច្រើនវាខូចចឹងណាអាមួយស្រីខូចអាហ្នឹងខាងបំរើផ្លូវថ្នល់ហើយជិះមិនថាគាត់ខូចហើយខូចចុះមកគេថាវាអស់គុណភាពធម្មជាតិអញ្ចឹងគេថាចឹងបានថាមិនស្អីសិតតែខូចអាក្រក់អីខូចខ្លះក៏វាល្អដែរតែរបស់ចាស់ខូចចឹងហើយមនុស្សចាស់ខូចវាត្រូវហើយចាចឹងឲ្យវាមានតម្លៃខ្លះផងកុំឲ្យវាអាក្រក់ច្រើនពេកណាតែនឹកឃើញរឿងមួយយប់មិញជួបជាមួយនឹងខាងជនជាតិខ្មែរឥស្លាមរួចហើយគាត់បញ្យល់ចេះទៅតែនិជនកុំឲ្យនឹកឃើញពាក្យហ្នឹងស្អប់ជនជាតិខ្មែរឥស្លាមឬក៏ហៅថាជនជាតិចាមគាត់ថាលោកធីសូមជួយបកស្រាយបន្តិចកុំឲ្យគេថាជនជាតិខ្មែរឥស្លាមហ្នឹងអាក្រក់ខូចគំនិតចិត្តអាក្រក់មិនចេះធ្វើបុណ្យមិនកន្លងមកមិនតែងតែគេនិយាយលេងថាចាមកាលណាបើសិនជាឃើញខ្មែរលិចទឹកលិចទូកណាគឺអត់ទៅជួយទេគឺវាយថែមវាយទម្លាក់ទឹកថែមបាទសម្រាប់ទម្លាក់ទឹកថែមហើយដល់ពេលស្ដាប់សូរអាពាក្យហ្នឹងទាំងអស់ទៅគឺនឹកដល់ជនជាតិចាមទៅជុំចាមសារក្រក់អត់មានចេះជួយគ្នាអត់ជួយមនុស្សអញ្ចឹងគាត់ចង់បកស្រាយយើងគាត់ថាតាមពិតចាមក៏ចេះជួយគ្នាដែរក៏ចេះជួយប្រជាពលរដ្ឋដែលរងគ្រោះដែរមិនថាជនជាតិអីទេប៉ុន្តែហេតុអីបានជាគេប្រើភាសាថាអញចាំដល់ពេលខ្មែរលិចទូកអត់មានជួយលេងទៅវាយថែមតែរឿងហ្នឹងគឺពិតហើយប៉ុន្តែដោយសារតែប៉ះចំចាមចោលខ្មែរនឹងលិចទូកហើយខ្មែរនឹងមានពាក់ខ្សែកដល់ពាក់ខ្សែកពាក់អញ្ជៀនដល់ពេលចាមចោលអ៊ំទូកទៅវាយថែមដោះយកអញ្ជៀនដោះយកខ្សែកចឹងបាទអញ្ចឹងមិនមែនតែជនជាតិខ្មែរអ៊ីស្លាមនឹងអាក្រក់ទេហើយពាក្យនោះគឺពាក្យមិនពិតទេតែពាក្យចំ
bà sân chỉ rương chân cao lại mến cứ chạm nó chạm chào ơi chạm chào plan chân rương để chân chết cái Islam có miền chất thoa người ta sẽ lanh mà nút chui dùng cua mà nút đôi khi này bỏ dài dân á bà đã bây công ơi người ta khơi là lịch tu của tôi quay thêm rồi lẹ tức nó tạm bứt là nó chạm chào đi chào cham chào plan cham chân anh đôi giờ mùi tiền cái gì để chào plan cho đó plan mùi tiền người ta liên nhờ chào con giấy mau bị riền đào mau bị riền mà đòn mục té cho một đốc chung cụp plan vô một tổ sắp tầm mặt đai nó cho phải lướt té mau một tổ đi một tổ trà liêng thọc mồm đó mà đai cho phải lướt té lướt mai chào plan mai nó còn rút chênh bị té máu vẹt xe co bay tờ lẫn xe đầy rút một bước cho mà đó bị lên plan một tổ plan xe co đừng ngay từ chui cố đặt buộc đọt xe co túc ngày cố đọt túc vô từ chui cố vẹt rương làng cai tràn phi cho plan dùng xe có túc mô tô Charlie thầu chuyện xe có chứ ngay nè để đặt mình miên nó còn trâu bây giờ cái chuông đọ mình mà tớ cũng đã thấy xí nhanh đều đừng có ấy mình miên đâu mày bạn có thì zoom mà ta có lọp nhom dây chân tớ có miên cầm chào plan một tô hỏi rồi hỏi mình nè nâng say cho hiền say nếu khi ăn chui rồi mình miên cho khô người ta biết mấy rương ấy thì sẽ chào để phải chỉnh mình miếng là về trong cái chào từ bát bàn ra từ rương ấy mà nhỉ chào plan một tổ cho plan một tổ lùi cô lô anh ta chui cá và dạy lùi cô lô chứ là miền rương ra cái này tơ mà rương tiết chả là cho tơ mà rương tiết cái này chọn cả bóp chân chiết bò tết đa tam phơi ban sầm rách bàn tay lại chân song phái chỉ nhẹ chọn chân chiết bò tết pin nè đây propon đa tam phơi phái thừa nạ từ chân song phái bốn nè chọn cả bóp ban sầm rách hai chân song phái chia dâm rột kết chỉ mà tôi lươn pe mặc đó chấm nịch phơi cao chỉ mà tôi cong khăng pe chả thưa ao thẹ chân song phái chỉ nhẹ chọn cả bóp mà nè từ pe âm đangประชิปรจับบ้านสวาคมมาเนี่ยมาได้มาเชิงหลังตรมคลุนเหตุการณ์นี้การไล่น้ำมองปรำบุญดับนิติยบทั้งไอตีดับประมวลเวชกาหมกแต่เล็กดับประปีโฟรเพลเล็กหาฝรั่งสกัดจัตุมกขันโดนปิ่งประพบปรเมนปีเปอมเดินเป็นบ้านในดังท่ามันเปการหาจนรองครัวปีเนี่ยได้ประปนจิจนจิตบรเตกำปงแต่ดาเตฝจอตามเพลได้ฝเตรเจียประปนเมียนสเปียกับโบปอกขมายมวยได้ปิดบงแต่เชิงให้หมดดอยจำนวนครั้งเลิศสำหรับแต่เมียนจนฟองไฟได้เมียนขเนบบนเนี่ยนั่งมาโตปีเครื่องมาเฟยสกิเลตนั่งมาเฟยสกินิกปอฟอจากบ้านจีเตอไอจิตจนรองครัวให้เนี่ยจีมาโตเฟยสกิเลตจีเนี่ยเฉาะกับโบบ้านสำรันหายจนฟองไฟพยายามจีมาโตรถเกิดแต่ดอยเลิศเพลเล็กปีเรไฟฟับได้จีเพลเก้าจนฟองไฟจีเลื่อนเป็ดให้ก้าวคลั่งเป็ดได้จะทั่วเอาทะเลเนี่ยจีกร้อยได้จีเนี่ยเฉาะจะแต่งได้เนื้อกันกับโบจบหนังถนอมจะจำในปะปูใบเนี่ยเตี้ยรถกิจลุ้นได้สวัสดิภาพกลายเป็นการให้ไปขัดโดนเป็นระบาดหมกดอกเคยประเชียประวัติกำปงแต่คอดคลุ้นจนฟองไฟให้ฟ้ากุ้มมาเนี่ยมาได้มาเชิงหลังตรมคลุนนู้เตอประกอบเอาเตอสมัติกัดยึดเตอฝาฟูในตีบัญชีกากองเรือวัฒน์จะขันโดนเป็นพร้อมแต่งดักจนรองครูตะดาปีบัดดังนั่งประกอบกับบบเอาวิงบาปประกรรมมันเองไงนี่เวสนาเองดอตีบัญจอบให้โกนลูกอองนาเต้ไอเรานี่ทลอบแต่เฉาะเก๋บานสำหรับจุกเจแต่ตีบังพดจังนะตรอบเก๋นะโกนตรอบเก๋เรียงไงmột bò ấy mình chơi rồi tê chơi cả rương chọn rồi là bò drop kế cả đau cả hai vì chân tí bầm phốt vui sắm cung ta tê và đa tia nhảy tầm lẹ với lư một tô chẳng thế mà thường mấy tê Việt Nam gì ôn lẹ cho giang thật đại chân ta hơi nè tại chặt tục ở sầm nang ấy vì chiều bồ đòn còn đạp và nắng vừa bóng ngọt nên nâng tới mày tấu bần bạn nhôm anh tê chơi miền tê ta khơi mục trâu chọn bỏ ông có tục bạt mà cái này như vậy à nâng mà đo ngày muốn chọn bòn ôn anh miền của ông mua bung cham chẳng hạn mình bạn mà tham xôm thẹm mà chương mà xôm thẹm mà chương ngày muốn bòn à tham với chọn về kia về chạy cả tận lúc về tự bắn
nhung về tôi nhung xông mà chương mà thì cũng cắn mà tôi chuyện kêu chị anh được hay đấy về nhung nghĩa tới nhung nghĩa tới muốn xông thì ai cho mà chương mà rồi chọn bong à thôi qua bây giờ tận môn và là việc nào về chẳng ai ở con tôi tên này cho nên làนี่สมเปลสำหรับแต่ฉันบันทึกติดยังบนบุกจูในต่อติดไปสามหาชนในแต่ปตอกับไปจูนmộtขยมเรื่องราวจ้านะบ่าในที่นี้บ่าแต่ติดติดจำจะเรียบจูนเรื่องซาใครๆบ่าไทยมันนี่ก็มีซาmộtปีคางสกกระปุงตัวลายขายกระปุงชนั่งปอดมีนั่งเวทโดยเฉพาะรถทุดไปลืมจังอะไรติดจ้ะปัจจัยแผนเงียบบ่อยยืงไปจูนเตาดอลลงลอยบ่าปงตัดเจ็ดดอลเลยจังดังกระทามิสตรีโรงจะมันเนี่ยนั่งเตาบานบ่รอผมบุญเนี่ยรวมเนียมลูกผมบุญเนี่ยบ่าปัจจัยเรานั่งสมัติไกจับบาไหนจับกรมอันตะปีเตียงผมบุญเนี่ยนั่งให้เนียงทางโรงจะเนาะมันนั่งจะยังไม่เตาหลุยผมบุญเนี่ยบาดกบเห็นดาวยุบไปขโมยหน้าในคันน้องจะโบวิลสไลด์ให้สงัดติดพร้อมบาดจังขโมยได้เถื่อกายุบในกันไรสงัดเองนั่งสมหยัดใหญ่ครัวนะอะไรจังปัจจอมมันนวลอันตะปีจังผมบุญเนี่ยงอบมั้งบาดติดลูกเนี่ยหนึ่งบานเคยมุกแทงผมบุญเนี่ยนั่งไงตาเหตุไอ้บานเชียปุเกกิดเต่าจังบาบ่าวชาแต่ยังกระพงแต่ตัวโยกพอเมียนมาแทนอะไรยังอ่านกรณีกรุธจราจรคือมนตรีปนดามันเนี่ยสระวังงกหมดแพงบารยนทะเลโจบังชุกบารมันเนี่ยไว้จึง50 น้ำสระวังจุกจ้วมบานอ่างท้าคอมต่อฟูรอบน้ำตุ่มร้อมบานเฟอร์ชื่อมนตรีปนดาจะคือหลุดบานนะจำไม่ก็แต่อ่างโดยนี่จังนะเจนใจจะจำได้รถเชิงการบริชลางวิเครื่องนี่คือบอลรวมโลกอัปตอรถทองก้อนใหญ่ท้าคลื่นก้อนเราปีพักฟีจมูกมัดแพะบากลานงงมวยแพงเพื่อเอารถยนต์ก้อนทะเลโจปลายบังชุกให้ห้ามมันเอาในจะปนเมียนทอเต้บาฟันจีเฮียนทอดจะติดซ้ายกอดอัพเชียงกอดอัพเชียงบัดเชียงกอดติดก็จัดตุกทันเนี่ยซาปอมเมียนทัดนึกคล้องบาดเชียงจิตกุดเตี้ยดบาบสันเจ็บทรายปอมเมียนทลานบกอดทั้งโจบลายบาปัตตายบสันเจียเก็บทรายทลานนั่งไปโจบลายปิดบกอดอันนั้นเมียนเนี่ยซาปอมเมียนนึกคล้องบาดเชียงบองที่ไอ้ใครลูกบองที่จีเนี่ยนึกทัดนึกน้องเกติยุคล้องบาดเชียงล้วนไอ้เนี่ยบ้ากล้องบาดเชียงเกติซาลานโจแม่นแล้วก็บอกเก็บทรายนั่งไปเหมือนปิดแล้วไปโจลอดไปทะเลอดมาไม่ซื้อมาเลยแต่สำลักจ้าเหตุการณ์ในการล่าในวิลเลียมใบตีพลื้ไงตีมาเพย์วิจิกาตามมันได้เพลย์เจ็ดเหล็กใบหมกมันตีเป็ดอันเดียภูมิกลางโดนเตยฝังกัดจอมใจคันโปรแฟนใจฝ่าไฟเคยเหตุการณ์บ้านในดังท้าบนเปย์การให้เรายนต์การบริชลามปอตักประบักบอดได้บรอมันเนี่ยไว้จึง50 น้ำบักบอไปจึงเติร์ดบ้องขนมสถานเพียบฝังจุกจ้อมให้หมกได้จำนวนขังเลือเนี่ยบักบองกหมดแพงบันเรจึงโกดจะทะเลดำกบารถยนต์จอกพักตักประไลบังชูกให้เนี่ยบารถยนต์บันได้ลุในขนมรถยนต์ต่อใต้ประชีประหลอดประเทศเคยบันด่าเอาพญาเจนไปขนมรถยนต์บารชิเนี่ยบารถยนต์ไปพญาไปดำในเว้งเตียงฝังจุกจ้อมอ้างทากอดจิมันไตรปนดากอยมือรุ่มนังห้ามมันเอาเนี่ยจะปรมินทรุเพียบจะติดไฟนี่เตะบารคังเลือบ้านในยีท้ากอดอับบัมพอดเนี่ยกับไฟนังตัวบาฟันจีเฮียนทอรุกอดนังรถยนต์จะติดไฟกอดอับเชียงบาดเชียงหรือบกอดตื่นจิตไปไฟอับลูกมีรถที่ห้องมีจะมาฟันเจ็บไฟพอเดี๋ยวมีรถบักกอดได้ครองตายฝืนวังงงมันแพงบ้านรถยนต์ทะเลบลายตึกนู้ปลุกกอดจีเนี่ยต่อสู้ปะได้วอดรอบชนะมั้ยตุ่มรอบบ้านเฟอร์จีมันเตยก้อยให้เมนเลยติดตัวเตะรถยนต์บอลลูฟองแกเอาตอนกระพองจ้าให้กลายเป็นอากาศหายหายเว้นคือได้ฟาแต่เนี่ยบอลรถยนต์กอดฝบังจ้ากระให้กอดฝบังจุกจอมนู้เตยเฉียบบองปอนเฉียบมันเตยจ้านกบาจราจรคันโปรแฟนเจมันเนี่ยได้จ้าให้ก็เตยสมัติเกตนั่นก็ช่วยอันตรากรมเตยกอดทายแจ้กอดทาทอดตัวหน้าทาได้แต่ดังห้องมีทั้งดังลูกหรือที่นึงมองยี่พอมีกูถนัดอะไรจะต้องจอมกอดมองบ้าลูกที่ยี่เรื่องนั้นยมอบลูกที่ไอ้มอง
ở đây thế bằng sọp của nhóm của sọp á có gọi là nhóm sai bò miên bằng plak cà pít thêm bật tay bật dân người ta nhóm nó là lanh bong ta thấy lắm và nhóm ta tập sai bò miên sầm đập chia bò đọt tu tiền bật tay cái ban mới chụp rất là ca và chẳng thứ mấy và lan thẹn bà lai chẳng à vòng một sọp nhóm mấy bằng thẹn bà lai luôn hay thẹn bà lai năng hai mình còn đăng luôn á còn mẹ luộc nông nắng cho bờ phần lan lấy tập cật mạch bà la năng thẹn tới lấy tập cật mạch chàแต่มันแต่ประกันในก่อนเต้ก่อนยายเลงนี่หายนั่นยายจะมวยสมัติแต่เก๊กแต่เล็กแต่ก้าวแต่บงแต่เชื่อให้มันสำลังมือเนี่ยถอดผมไม่ยังถอดได้ยุ่ไหมผมไม่ยังกดฝังแมนเตนเลยนะปัจจัยเจ้บะเซนจีมับเกิดฟือกระกรมตั้งใจแมนเตนนะลูกมนตรีปนนาลูกประกอบเช่นหนึ่งเต้าเมียนตัวห้อยเหตุไอ้ลูกบักลานแผลปลายมุ้ยคืออันนั้นchỉเรื่องได้กู้ธนะโดยใจดอนปัจจัยเอาไว้ได้เมียนตัวลูกคือลูกสว่างลูกสว่างนั่งไงคล้อยบัดทาอันนี้เต้าก็จะใบสอบเนี่ยซาปอเมียนไอ้ขีดไซแต่ปอเมียนปัจจัยลูกเต้าสอบเนี่ยซาปอเมียนเนี่ยเป็นแบบไซบังพลากาปิดอันนั้นลูกสอบเท่าไหร่แต่เบอร์สันจีลูกสอบปอเมียนได้ขีดไซปอเมียนปิดลูกประกอบจีมันยุลปีดำลายปอเมียนนี่và hay ta bập sân dẹp sai riêng nâng nẹt cả sai nẹt bò miền tầng on nâng mình smart nâng bạt trường không nhom thì trong dây chânแต่ก่อนเพศาก่อนสมบัติกันยี่เนี่ยปัจจัยเพศานี่คือตลบเชี่ยแต่ครูนไอ้ไม่ดีเชี่ยแต่ครูนไอ้ไม่ดีจังมาในตับเนตได้สว่างบักลานโจปลายบังกอยเมียนกาเพย์คลายเนตจิตคางแค่ยังกินตับเนตออนเชียงบาดเชืองติดอันนั้นเลยครูนไอ้เนตหนึ่งออนเชียงบาดเชืองครูเนตติดนั่งvề tàu chỉ chân với nhỉ mình men kia nè on này dương nè bạc coach bắp trở lại cho hơi dương nè giờ vâng tam lâu ra tiền là hơi hay ơi tầm lai từ kia nè ra bỏ men từ thứ bỏ men thật kia on và anh thấy đấy bánh hai đây vừa thứ mấy bờ vong sầu vâng tàu hơi thọm đá với chân bàn tay có mình men nè giờ vâng tầng ót từ kia này dây một miền đăng một đăng khôi chẳng ấy kia sự vâng cái kia này dây sẽ cái thay tháo á và kia mình men phát xe thay hơi cái oi mình thao cái nè xe thay hay mình thay tiền và vì cái phát xe tháo bên tay mình thay nè vậy chẳng ạ và đó bà sân chỉ dương thư luôn anh oi tao chỉ mình on phát xe tháo mình có tháo cái từ UK chứ mua nè nơi này chống dương mình chăm ba giờ về nhảy về chuyện ấy vua họ cái lô tha ngày cõi cái tầm loạt quạt pra bịa sầm đây chân tiết vì on luôn anh này dưới từ bầm mát kết bàn tay về nâu on nừng rồi nè na khăng dương anh ngò bà này trong khăng mọi anh sắp chết đi tam lầu anh ai của anh bọc này nó khăng chân cái ọt xa rồi tí ọt xa tí hãy khăng chân ọt miên tầm lại tí này dây bắp nửa pe đại dương tuôn mót hay đào triệt tuôn dây về nhây bị bắp có kia ở oi tầm lại thật nhẹ chơi bắp đây mà cho bà vui khơi chân đã hỏi kia oi tầm lại thật nhẹ chơi bắp của con đây và ní về hai chị con ai sầm mai rồi với nhau bà nâng chẳng pe khla này dây không này dây oi lọ hay bàn tay nửa pe cay vì ca bao dương vì mình xòm rúng cái oi tầm lại tạm nâng bà nâng và nâng và chẳng mà đây ta mình men ban đây tha nè lọ cho tới pizza lọ ban ta lọ thằng o thì pi khla nè là gì lọ bàn tay chênh pi lọ tới cầm đất ở cọng nè khla gì lọ đâm bị bao kỳ vì miền chẳng đây nè và hai còn mình men ban đây ta là gì ở cọng là gì pi sử ru mình cu quạt bay đời xa tại nè khăng cái thư ở cái khai thì nè pra pi ở cọ thua ở cái cắn đây sọp nè thay bởi sân chỉ nè pra pi lõ từ lươn nè pra pi sân đây ở cọ nè nu nè pra pi sân đây ở cọ nu nè đừng on luôn này nè cho tôi một đường tiết cả lần này chân chật chân bao rồi dân kịch năng mà tô từ làng lưa được băng thmo pu chạy pleu bạc bay còng
បរិជនជាតិចិនម្នាក់បានអះអាងប្រាប់សមត្ថកិច្ចថាគាត់អត់បានស្រវឹងស្រាទេដោយសារតែគាត់បើរយន្តកិច្ចនឹងម៉ូតូមួយគ្រឿងងងឹតមើលអត់ឃើញដោយសាររបាំងថ្មអត់មានចំណាំងផ្លាតក៏ជ្រុលទៅបុកឡើងលើរបាំងថ្មបាក់អស់3កង់នៅវេលាម៉ោង 11:50 នាទីយប់ថ្ងៃទី 19 វិច្ឆិកាមុខបណ្ណាល័យសន្តិភាពតាមមហាវិថីព្រះមុនីវង្សសង្កាត់បឹងប្រលិតខណ្ឌ 7 មករាបើតាមសម្ដីអ្នកបើរយន្តជាជនជាតិចិនបានប្រាប់សមត្ថកិច្ចឲ្យដឹងថាមុនពេលដែលកើតហេតុគាត់បើរយន្ត Lexus OX 300 ពណ៌សបើកបរទៅដែរពីជើងទៅត្បូងហើយគាត់បានផឹកហ្វ៊ីស្រវឹងហើយគាត់ចាមិនបានផឹកហ្វ៊ីស្រវឹងស្រាអីនោះទេហើយគណៈដែលបើកមកដល់ចំណុចខាងលើដោយសារតែរបាំងថ្មពុះចៃផ្លូវមិនមានចំណាំងផ្លាតនិងភ្លើងបំភ្លឺផ្លូវទៀតនោះពេលដែលគាត់បើរយន្តកិច្ចនឹងម៉ូតូមួយគ្រឿងនៅខាងមុខធ្វើឲ្យគាត់រេចង្កូតទៅបើកឡើងកាត់លើរបាំងថ្មឆ្លងផ្លូវយ៉ាងនៅខាងឆ្វេងដៃតែម្ដងហើយធ្វើឲ្យរបាំងថ្មពុះចៃផ្លូវបាក់អស់3កង់ចំណែករយន្តបង្កបែកកង់ក្រោយទាំងពីរនិងកង់មុខខាងឆ្វេងមួយសមត្ថកិច្ចបានឲ្យដឹងថាដោយសាររបាំងថ្មខាងលើនេះជារបស់ក្រុមហ៊ុនជួសជុលបណ្ដាញលូដាក់បណ្ដោះអាសន្នហើយរថយន្តបង្កត្រូវធ្វើការចរចាជាមួយនឹងក្រុមហ៊ុនហើយក៏ត្រូវបានសមត្ថកិច្ចផ្ទុយរថយន្តទៅរក្សាទុកនៅអធិការដ្ឋានខណ្ឌ 7 មករារងចាំធ្វើការដោះស្រាយបន្តចា៎ករណីមួយទៀតស្រវឹងតិចតួចបើរយន្តបុកចាកងលើរបាំងថ្មពុះចៃផ្លូវដែរបរិជាអ្នកបើរយន្តម្នាក់បានអះអាងប្រាប់សមត្ថកិច្ចថាខ្លួនស្រវឹងស្រាតិចតួចតែប៉ុណ្ណោះតែរវល់អោនយកទូរស័ព្ទងើបមកវិញទៅបោកបង្គោលស្លាកសញ្ញានៅជាប់របាំងថ្មបាក់ហើយរថយន្តឡើងកងលើរបាំងថ្មពុះចៃផ្លូវបើកទៅមុខលេងរួចកាត់ឡើងនៅវេលាម៉ោង 1:10 នាទីរំលងអត្រិតចេញចូលថ្ងៃទី 20 វិច្ឆិកាតាមផ្លូវលេខ 271 មុខក្រុមហ៊ុនកម្ពុជាតេឡាភូមិត្រពាំងឈូសង្កាត់ទឹកថ្លាខណ្ឌហ្វែនសុងបើតាមអ្នកបើកបររថយន្តបង្កប្រាប់សមត្ថកិច្ចឲ្យដឹងថាមុនពេលកើតហេតុគាត់បើករថយន្តចាម៉ាក់ Morning ពណ៌ស្លាទុំចេញពីផ្ទះនៅផ្លូវសាឡាសង្កាត់ស្ទឹងមញ្ជ័យខណ្ឌមញ្ជ័យទៅផឹកហ្វ៊ីជាមួយមិត្តភ័ក្តិស្រវឹងតិចតួចចាគាត់នៅអាចគ្រប់គ្រងខ្លួនឯងបានគណៈដែលបើករថយន្តមកដល់ចំណុចខាងលើទីដៃពីជើងទៅត្បូងរវល់តែអោនយកទូរស័ព្ទទៅប្រាប់ប្រពន្ធឲ្យបើកទ្វារឲ្យពេលងើបមកវិញស្រាប់តែរថយន្តដល់ទ្រូងផ្លូវទៅហើយទើបបណ្ដាលឲ្យបកបង្គោលស្លាកសញ្ញានៅជាប់នឹងទ្រូងផ្លូវពុះចៃផ្លូវបាក់ហើយរថយន្តជ្រុលទៅបុកកងលើរបាំងថ្មពុះចៃផ្លូវបាក់អស់6កង់ធ្វើរថយន្តខូចខាតផ្នែកខាងមុខហើយក្រោយពេលដែលកើតហេតុរថយន្តបង្កត្រូវសមត្ថកិច្ចស្ទូយទៅរក្សាទុកនៅការិយាល័យនគរបាលចរាចរណ៍ផ្លូវគោកចា៎កងដូចចង់ធ្វើទៀសភ្លើងវិញចា៎ធ្វើកងកណ្ដាលតាចា៎ទៅមករឿងទៀតស្ត្រីជនជាតិកូរ៉េបើរយន្តបោករណាំងដៃពុះចៃផ្លូវបាក់អស់7ផ្ទាំងកាក់កបយប់មិញស្ត្រីជនជាតិកូរ៉េងក់មួយភាំងបើករយន្តបោករណាំងដៃពុះចៃផ្លូវបាក់អស់7ផ្ទាំងនៅលើស្ពានអាកាស7 មករាសង្កាត់ទឹកឡក់ទី 1 ខណ្ឌទូកោកាលពីវេលាម៉ោង 12:15 នាទីរំលងអត្រិតឈានចូលថ្ងៃទី 20 វិច្ឆិកាសមត្ថកិច្ចបានឲ្យដឹងថារថយន្តបង្កម៉ាក Toyota ព្រុសពណ៌សបើកបរដោយស្ត្រីចាម្នាក់ជាជនជាតិកូរ៉េអាយុ26ឆ្នាំដែលស្នាក់នៅផ្ទះលេខ 193 ផ្លូវវែងស្រីភូមិត្រពាំងឈូសង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យធ្វើដំណើរពីកាតូលិកហើយមកដល់ចំណុចខាងលើស្ពានគឺមានរនាំងដៃពុះចែកស្ពានចែកជា2ចាស្រាប់តែអ្នកបើកបរហ្នឹងគាត់ងក់មួយភាំងកូរ៉េចង្កោទៅបុកនៅរនាំងដៃពេញទំហឹងបាក់អស់3ផ្ទាំងជាប់នៅរថយន្ត3ផ្ទាំងខ្ទាតទៅកណ្ដាលស្ពាននិងមួយផ្ទាំងទៀតវាចចាក្រោយពេលដែលកាត់ហេតុរថយន្តបង្កផ្ទុយទៅកាន់ការិយាល័យនគរបាលចរាចរណ៍ផ្លូវគោកដើម្បីធ្វើការសងសំណងចាលើស្ពានស្ទឹងជ័យស្ពានអាកាសស្ទឹងជ័យមែនចាស្ពានអាកាស7 មករាចាពេលលោកសងតែគាត់ថាផ្ទះគាត់នៅស្ទឹងជ័យអញ្ចឹងណាចាគាត់ងោកបភាំងដែរណាចាបាទចិត្តងោកហ្នឹងណាហើយរងគ្រោះជាងគេគឺរនាំងផ្លូវហ្នឹងហើយបាទស្ងាត់ទៅមួយរយៈឥឡូវឡើងមកវិញចាហើយជាយប់មិញនេះគឺខាងរនាំងផ្លូវប្តឹងឡានច្រើនណាតោះចាមករឿងទៀតយុវជន3នាក់ជិះម៉ូតូលឿនពេកបែកកង់ក្រោយរេចង្កូតទៅបុកខឿនរបួសធ្ងន់និងស្រាល3នាក់យ៉ាងហោចណាស់មានអ្នករងរបួសធ្ងន់និងស្រាល3នាក់ខណៈដែលពួកគេទាំង3នាក់ជិះម៉ូតូលឿនពេកបែកកង់ក្រោយដែលជាកង់ស្ពណ៌ចាំបណ្ដាឲ្យរេចង្កូតទៅបុកនឹងខឿនចិញ្ចើមផ្លូវមុខផ្ទះលេខ 9A តាមផ្លូវលេខ 163 ក្បែររង្វង់មូលសំពៅមាសសង្កាត់បឹងប្រលិតខណ្ឌ 7 មករាកាលពីវេលាម៉ោង 8:40 នាទីយប់ថ្ងៃទី19 វិច្ឆិកាសមត្ថកិច្ចឲ្យដឹងថាមុនពេលកើតហេតុជនរងគ្រោះជិះម៉ូតូ Honda Dream ពណ៌ខ្មៅជិះ3នាក់ទៅដែរពីជើងទៅត្បូងហើយមកដល់ចំណុចខាងលើកំពុងតែជិះលឿនចាហើយម៉ូតូ
nó bay con cõi vừa ở một tô rồi chúng có từ bọc hơn chỉnh trang plei một te lê bằng bốn á mà đã ở đúa rong rồi bột ngôn nâng fra pi nè chấm này mà tô vinh bạ cam bằng te chà con mộng nâng con cõi khôi khai từ tại tầng phong cài pe để cắt hai để rong rồi bột ngôn nâng fra từ dân phần cối từ chiều ban nơi clinic ai cái chân chấm này mà tô để rong ca khôi khai phần mặt tất cả dược tê để pha tụng nơi khăn bằng pi mạ cà chàการในมวยเตียดฝรั่งจะพักฟีฝรั่งจะสำลังมกดื้อดองดักเครียดดันกับเครียร้องระบุทงนปรำเนะนังฟรามเนะการมากอปีกรมพักฟราโดยเครียกรอนใต้คังสำลังมกดื้อดองดักเครียก็โยกับบัดปังเต้านังสนับได้ดันกับบรรดาเอาร้องระบุทงนปรำเนะนังฟรามเนะการปีเวลีมาประใบดับในตียบทั้งที่ดับประบุวิจิการในบรรทุกชัวจอมตีปีภูมิปรายเตี้ยสังกัดจอมใจประพบปรเมียนปีกระแลงกระห้าดังทางมันเปกระห้าจนมังกรเมียนเนี่ยใบเนี่ยจิการมากรองจะบานน้อมเนี่ยผักฟราในบรรทุกจนขังกราวมันต่อมอกเมียนมัดแพะปีเนี่ยฝรั่งฟราจุกจอมบันหมกพักจมวยได้ฝรั่งตึงอ้อปรำเนี่ยขณะได้หมกพักกำปองแต่พักฟราจำนวนอ้อมาเล็ดกันละเลี้ยนังติมมวยกระปองจากฟราไตจนรองครัวจิการมากรสำนักเมียนเนี่ยปรำเนี่ยบานผักฟราในบรรทุกจนตีปีจากออฟราก็จอแต่เต็งฟราบ้านสำลังมกจนบังกอดื้อดองดักในจลังแต่เหมือนบ้านบังกอเชี่ยตุ่มนอกปีสำได้ไอ้หนูเตมุนเปลูเปได้จนรองครัวมองไปเต็งฟราเว้นลาวแต่ดอกบังตบหายฟราแต่จนบังกอแต่งปรำเนี่ยประดับดอยกับบัดปังเต้านังสลับได้บาดลาวแต่โปรดวีนังกับจนรองครัวแต่งปรำเนี่ยเอาโรระบบทงนไอ้ฟราเปนูบารมเนี่ยได้ช่วยบังตบในจอบนูลุยโฟสำเร็จกระดงกระดังบันเชนหมกอาดมือก็เตยจนบังกอกับโรระบบฟราเนี่ยได้กลายเป็นได้การให้จนรองครัวได้บังกอระบบน้ำแต่งปรำเนี่ยจะเตยเชี่ยบ้าระบบในคลินิกจอมใจจำในจนบังกอน้องคนนี้รถกิดคล้วนครั้งนู้จนบังกอมันเนี่ยได้ประหลาดฟ้าแต่เชี่ยมได้ฟ้าแต่บันเชี่ยมจนรองครัวเทียบประหลาดเป็นคล้วนบ่าเรามันตั้งใจยังไม่เต้กรมอยู่ชนหน่อยมือมุกคนนี้แบบบานแต่มองนะเจ้าบ่มันมือมุกคนนี้เหมือนบานจังอ่อยมือไอ้ว่าหอยทั่วแต่เนี่ยคลังเรียงคล้วนคือไงเนี่ยคลังมันนึงชนะหามันอย่างใดเนี่ยชนะหามันคือชนะหมดเลยทางกรมกันแน่กรมทางจังบ้านมาตรำยังอ่ะกรมทางจังบ้านมาตรำโมเป็ดเขียบบาลเดประมาณทะเลจังเต่ากรมเนี่ยชนะเป็นไอ้กราวเป็นไม่ไงมือดูทางชนะมืออะไรมือทางชนะมันเหมือนเนี่ยทางชนะบ้านมาจังอ่ะบ้านแบบโยมักนอยังอ่ะเนี่ยกรมเนี่ยชนะบ่าชนะจังให้มือสะเราเนี่ยบ่าในสะจราจรเชียงเกเรนาสะปรำสะปีสะใบไอ้หมดสมาร์ทสะในเป็นคล้วนในทมเชียงอ่ะจังวันทาบริษัทเนี่ยกวาลเด็ดกวาลมากวาลđể chân tàu và chân mấy thì xong oi công dụng của chuôn bao dương mơ lá và nè để kháng nè chỉ nè kế cứ ban mà nó bật một pi tia sầm bánh bật một pi cà nghĩa cứ tàu ru nấu free sò và hai khang nè tránh nó trộn bền chẳng hay mưa một kia bàn tê ngày khói bật thập châu lạnh phật lạnh na thật đăng năng mưa tầm mục đo bàn này mưa tầm mục thô bàn này công nghĩa khỏi rương về chân và tao cha ở đây cho mà rương tiết kêu lục ta pi nè tật đọ nó không cờ pe còn ọt miền lôi vẹt cắt cha lục ta vây chết phải bầm bay năm mà nè cứ miền chủng ngữ tật đọ không cờ pe ọt lôi thưa ca vẹt cắt cầm pong sầm rạ nơi không mình ti peประกอบสมะดังhai rau phật bảo chân chịu ốp thầm lục ta miết lớnอายุchết phải bầm bay năm năng lộ dế chiaประปนcát ônอายุhọc phật bầm bay năm chia chỉ cả phải có bạn đâyแบบปนเยตาจีฟรายเมนตาปีนี้แต่คือเยตาđâyแบบปนกอดนะเมียนจุ่มเงยตึกดอกขนมกระเปะทั้งปีนี้จ้าแห่เลยนั่งคือฟรกำนัดกอดในขัดกับปงปื้เมียนโกนใบนี้แต่โกนตีมวยถวยแต่เห็นบัดโคลร์โฮดอัดเคยตลอดมาเว้นมันดังทับฟลับหรือรู้ให้โกนตีปีจีไรมีดังตะบงในไปเล่นฟลับในตีโน่จุ่มในโกนตีใบจีโกนปื้แต่ถวยการงจะกัดเด้ชุบครุหนักจะราเจาะรถยุ่นบกฟลับติดในเพลย์จีเลยใบในฟ้าแต่กอดปีนี้เยตาจะบ้านปรักว่าหลังเงี้ยให้ได้ฟ้าตายไว้กันแต่จ่าเฉลี่ยเป็นจุ่มเงยประจำกายเจแต่จกปูคลังเป้เติมในทางติดดาวประมวลวิจการเย่บานจูนตาบอกเชียบานหนึ่งตีเป็ดประกอบสมะเป้หมักดอมมันตีเป็ดครูเป้เป็นเน็ตเคยทำเมียนตักดอกในคลองกระเป๊ะแต่เตยធ្វើការវេកាតែគាត់អត់មានលុយសម្រាប់ធ្វើការវេកាទេមានតែអំពីវនីសូមសពប្រោះជនជួយឧបត្ថម្ភដល់លោកយាយនិងលោកតាទាំងពីរអ្នកនេះផងចា៎បាទគាត់មកពីខេត្តកំពង់ស្ពឺអញ្ចឹងណាចា
គាត់មានកូនម៉ានណាមានកូន3មានកូន3កូន1ទាហានជាទាហានបាត់ខ្លួនមិនដឹងចិត្តនៅឯណាចាកូនទី2ទៅជីករ៉ែមាសនៅខាងត្បូងនៅរ៉ែត្បូងទៅជីត្បូងនៅបៃលិនហើយក៏ស្លាប់បាត់ឯនោះទៅហើយកូនទី3ធ្វើកម្មកររោងចក្រគ្រោះថ្នាក់ចរាចរណ៍ស្លាប់បាត់ដែរទៅចាអញ្ចឹងបានអស់ទាំងអស់កូនទាំង3អស់ទាំងអស់អូតាយាយហើយមិញនៅភូមិណានៅឃុំវាលស្រុកកងបិសីខេត្តកំពង់ស្ពឺចាបាទទូទាំងជនជាសពរស់ជនបើសិនជាលោកអ្នកបានឃើញនៅភាពកំសត់របស់លោកតាលោកយាយ2នាក់នេះបាទកូន3នាក់អស់ទាំងអស់បាទស្លាប់2បាត់ខ្លួន1បាត់ខ្លួននោះក៏ស្លាប់ដែរបាទគ្មានអីក្រៅពីស្លាប់ទេពួកគាត់វ័យចាស់ប៉ុណ្ណេះហើយនៅសល់តែ2នាក់ឥឡូវនេះគាត់មានជំងឺទឹកដក់ក្នុងកាពះចាហើយគាត់មកព្រះកុសលមៈនេះពេទ្យព្រះកុសលមៈនេះពេទ្យគេត្រូវការលុយមិនអញ្ចឹងត្រូវការលុយអញ្ចឹងមានលុយណាត្រូវវះចាត្រូវឥឡូវនេះអត់មានលុយសោះហ្មងអត់មានលុយមួយរៀលនៅជាប់នឹងខ្លួនឥឡូវនេះកំពុងតែដង្ហើយហៅតាមរយៈហងមាសបើសិនជាប្រិមិត្តមានចិត្តសប្បុរសធម៌គិតថាបានជួយជីវិតរបស់លោកតាដែលគាត់វ័យប្រហែលឆ្នាំ78ចាវ័យ78បាទ78ឆ្នាំទៅហើយអញ្ចឹងហងមាសនឹងរងចាំនៅប្រិមិត្តរបស់យើងដែលមានធម៌មេត្តាចំពោះការធ្វើបុណ្យអ្នកដែលទូរគតជនក្រីក្រអញ្ចឹងនេះគាត់យាយនឹងតាគឺគាត់នៅតែ2នាក់គ្មានកូនចៅឯណាទេហើយយាយឈឺនេះដែរយាយដូចជាអត់ទេចាអញ្ចឹងយាយមកកំដរតានៅពេទ្យបាទប៉ុន្តែកំដរត្រឹមកំដរអត់បាយហូបខ្លួនឯងផងសូម្បីតែបាយក៏គ្មានហូបផងហើយមកអង្គុយមើលប្តីអង្គុយមើលមែនណាអង្គុយមើលមែនតែប៉ុន្តែឥឡូវពេទ្យគេដាក់អីមិនដាក់អីដាក់ Office បាទចាបាទអញ្ចឹងយើងសង្ឃឹមថាប្រិមិត្តទាំងក្នុងនិងក្រៅប្រទេសដែលគាត់ធ្លាប់តែបរិច្ចាគនៅថវិកាផ្ទាល់ខ្លួនដើម្បីធ្វើបុណ្យលោកអ្នកនឹងឃើញនៅភាពកំសត់របស់លោកយាយលោកតានេះនឹងអាណិតអាសូរជាជាមិនខានហើយការវះកាត់លុយច្រើនខ្ញុំដឹងអស់ប្រហែលទេចាបាទហើយសុយបែបដូចវះកាត់កលស្ត្រីមុនហ្នឹងមិន1000ណា1005ហ៎ក្នុង1000ជាងតែបានសម្ដេចគេទៅបណ្ឌិតជួយតែឥឡូវលោកតាណាទឹកដក់ក្នុងកាពះបាទយើងសង្ឃឹមថានឹងបានទទួលនៅជំនួយសប្បុរសជនយើងខ្លះដើម្បីកាត់បន្ថយនៅការលំបាករបស់លោកតានិងលោកយាយដែលនៅកំពុងតែព្យាបាលសម្រាប់ព្យាបាលនៅក្នុងមន្ទីរពេទ្យព្រះកុសមៈហៅពេទ្យលោកសង្ឃបាទអរគុណទូទាំងជនឥឡូវនេះសូមពេលសម្រាប់បន្តិចសិនបាទតិចទៀតយើងវិលមកជួបគ្នាបន្តទៀតបាទ